ដោយសារតែបញ្ហាប្រយោជន៍ធ្វើឲ្យមន្ត្រីនគរបាលចរាចរណ៍នៅខេត្តកំពង់ស្ពឺមួយចំនួនអនុវត្តច្បាប់ខុសឆ្គងយ៉ាងអាម៉ាស់ស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺសូមជម្រាបជូនសាធារណជននិងអ្នកនិយមបណ្ដាញទំនាក់ទំនង Facebook ទាំងអស់មេត្តាជ្រាបថាកាលពីថ្ងៃទី16ខែមករាឆ្នាំ2023នេះមានគណនី Facebook ឈ្មោះគង្គាលំអមង្គលថាប្រយ័ត្នអ្នកជីផ្លូវចិត្តលេខ4ប៉ូលីកំពង់ស្ពឺផាសាហាវណាស់ដឹងយើងប្រញាប់ផាក200ដុល្លារឲ្យបាញ់ចូលកងហើយបន្លំមិនឲ្យវិក័យប័ត្រទៀតប៉ូលីសឈ្មោះដូចក្នុងកង ABA ខេមសធិរិទ្ធបានយកទូរស័ព្ទខ្ញុំលុបរូបចេញទៀតក្រន់តែខ្ញុំថតប្រាប់អ្នកផ្ទះថាប៉ូលីសចាប់យោងតាមព័ត៌មានខាងលើស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺបានឆែកនិងពិនិត្យស្វែងរកឈ្មោះខេមសធិរិទ្ធដោយគណនី ABA ដែលអះអាងថាជានគរបាលខេត្តកំពង់ស្ពឺជាលទ្ធផលគណនី ABA ខេមសធិរិទ្ធប៉ាត់ជារបស់លោកអនុសេនីយ៍ឯកខេមសធិរិទ្ធអត្តលេខ75743ទូនាទីនាយផ្នែកការិយាល័យចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺសូមជម្រាបជូនសាធារណជនមេត្តាជ្រាបថាកាលពីថ្ងៃទី14ខែមករាឆ្នាំ2023សមាជិកនគរបាលចរាចរណ៍ខេត្តកំពង់ស្ពឺបានបំពេញបេសកកម្មរឹតបន្តឹងច្បាប់ចរាចរណ៍ផ្លូវគោកនៅចំណុចផ្លូវជាតិលេខ4គីឡូម៉ែត្រ7980នឹងបានខុនរយន្តកូរ៉េដឹកទំនិញសំពីងសំពងមួយគ្រឿងស្លាកលេខភ្នំពេញ 23P4662 ក្នុងទិសដៅពីខាងកើតទៅខាងលិចឆ្ពោះទៅខេត្តព្រះសីហនុសមត្ថកិច្ចបានខាត់ពិនិត្យរកឃើញអ្នកបើកបរឈ្មោះនីវ៉ាន់ហេងភេទប្រុសអាយុ22ឆ្នាំគ្មានប័ណ្ណបើកបរនិងដឹកទំនិញសំពីងសំពងល្មើសច្បាប់សមត្ថកិច្ចបានប្រាប់ថាបទល្មើសខាងលើពីនៃ1,200,000 រៀលនិងពីនៃ150,000 រៀលបន្ថែមល្មើសទំនិញសំពីងសំពងពេលនោះអ្នករួមដំណើរនិងជាម្ចាស់សមាការបានប្រាប់ថាសូមសម្រួលដែលសូមជូនជាប្រាក់200ដុល្លារតែសូមលេខ ABA ដើម្បីឲ្យអ្នកផ្ទះបាញ់លុយចូលព្រោះខ្លួនមិនមានប្រាក់ជាប់ខ្លួនក្រោយបាញ់លុយ200ដុល្លាររួចក៏បានបន្តដំណើរទៅបាត់បច្ចុប្បន្នស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺបានស្រាវជ្រាវនឹងជំនការលើមន្ត្រីចរាចរណ៍យកមកទុកបណ្ដោះអាសន្ននៅការិយាល័យបុគ្គលិកអនុវត្តតាមវិន័យបទបញ្ជាកងកម្លាំងនគរបាលជាតិនិងបន្តធ្វើការស្រាវជ្រាវដើម្បីជំនការនីតិវិធីបន្តចំពោះម្ចាស់រថយន្តខាងលើស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺនិងស្រាវជ្រាវទៀតដងដើម្បីសុំធ្វើការជួបនិងប្រកាសថវិកាចំនួន200ដុល្លារជូនគាត់វិញអាស្រ័យហេតុនេះសូមសាធារណជននិងអ្នកនិយមបណ្ដាញទំនាក់ទំនងសង្គម Facebook មេត្តាជ្រាបនិងចូលរួមសហការផ្ដល់ព័ត៌មាននានាពាក់ព័ន្ធនឹងអំពើអសកម្មរបស់មន្ត្រីនគរបាលដែលបានខុសឆ្គងនឹងវិជ្ជាជីវៈដើម្បីរួមចំណែកស្ថាបនាកាលលម្អចំណុចខ្វះខាតដល់បុគ្គលមួយចំនួនតូច។